ប្រទេសឃើញដុំថ្មពណ៌លឿងដែលថ្លៃជាងពេជ្រក្រុមអ្នកប្រមាញ់មាសនៅរុស្ស៊ីបានប្រទះឃើញថ្មមួយដុំពណ៌លឿងហើយពួកគេគិតថាវាជាលោហៈមានតម្លៃប៉ុន្តែពេលនាំយកមកឲ្យអ្នកឯកទេសពិនិត្យមើលទើបដឹងថាវាមានតម្លៃថ្លៃជាងត្បូងពេជ្រទៀតហើយពុំធ្លាប់ឃើញមាននៅលើផែនដីនេះទេតាមសារព័ត៌មាន Science Alert ដុំថ្មនេះមានប្រភពពីលំហអវកាសហើយវាផ្ទុកសារធាតុម្យ៉ាងរឹងជាងត្បូងពេជ្រទៅទៀតក្រុមអ្នកវិទ្យាសាស្ត្របានដាក់ឈ្មោះអង្គធាតុនោះថា Yuakithai យកឈ្មោះតំបន់ Yuakith Siberia គឺជាកន្លែងដែលដុំអាចផ្កាយនោះធ្លាក់ចុះមកលោក Boris Sostol នាយកវិទ្យាឋានតារាសាស្ត្រនៃបណ្ឌិតសភារុស្ស៊ីបានឲ្យដឹងថាការរកឃើញអង្គធាតុថ្មីក្នុងដុំអាចផ្កាយវាជារឿងកើតឡើងធម្មតាទេព្រោះតែវាត្រូវបានកើតឡើងក្នុងលក្ខខណ្ឌខុសពីភពផែនដីលោកពោលថានេះជាបាតុភូតច្រើនប្រទេសព្រោះអង្គធាតុខ្លះក៏កើតឡើងក្នុងចក្រវាឡតាមលក្ខខណ្ឌផ្សេងៗពីផែនដីការវិភាគដុំអាចផ្កាយនេះបង្ហាញថាវាមានសារធាតុសំខាន់គឺដែក 98% ជាខាម៉ាស៊ីតដែលជាសារធាតុចម្រុះរួមអាយរ៉ុននីខែលក្នុងនោះដែកមានអត្រាដល់ទៅ 90% រីឯ 2% នេះគឺជាសារធាតុកកើតក្នុងចក្រវាឡហើយនៅលើផែនដីនេះពុំមាននោះទេតាមការប៉ាន់ស្មានអង្គធាតុនេះក៏កើតក្នុងលក្ខខណ្ឌក្តៅខ្លាំងគឺជាង 1000 អង្សាសេបច្ចុប្បន្នអ្នកវិទ្យាសាស្ត្រកំពុងស្វែងយល់បន្ថែមបំណងពង្រីកនឹងការយល់ដឹងពីពិភពដទៃក្នុងចក្រវាឡផងដែរ